ខ្ញុំបាទតាំងសារ៉ាដាសូមជម្រាបសួរលោកអ្នកនាងកញ្ញាពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយរបស់សារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃច័ន្ទទី30ខែកញ្ញាត្រូវជាថ្ងៃ13រោចខែភទ្របទឆ្នាំរោងឆស័កពុទ្ធសករាជ2568គ្រិស្តសករាជ2024បាទជាដំបូងនេះសូមជូនមេត្តាព័ត៌មានប្រចាំថ្ងៃសមាគមគ្រូបង្រៀនកម្ពុជាអង់គ្លេសប្រកាសប្រារព្ធពិធីអបអរសាទរទិវាគ្រូបង្រៀនពិភពលោកនៅទីស្នាក់ការរបស់ខ្លួនពលរដ្ឋខ្មែរក្នុងប្រទេសអូស្ត្រាលីបាតកម្មទាមទាររដ្ឋាភិបាលដកខ្លួនចេញពីគម្រោង CLVDTA ដោយពិតប្រាកដគណៈបកចំនួនថ្មីអំពាវនាវឲ្យលោកហ៊ុនម៉ាណែតនិងឪពុកដោះលែងសកម្មជនកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារីសនិងអ្នកទោសមនសិការផ្សេងទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌលោកហ៊ុនសែនស្នើទៅឲ្យស្ថាប័នរដ្ឋប្រើនៅ Cool Apps ដើម្បីសន្តិសុខជាតិកោះត្រល់អតីតដែនដីកម្ពុជាត្រូវបានដែលវៀតណាមហៅថាកោះហ្វូកុកคล้ายជាទីតាំងទេសចរបរទេសសំខាន់បំផុតរបស់វៀតណាមបាទជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពុស្ដាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យសម្រេចប្រារព្ធពិធីអបអរសាទរទិវាគ្រូបង្រៀនពិភពលោកនៅថ្ងៃទី5ខែតុលាឆ្នាំ2024នៅទីស្នាក់ការរបស់ខ្លួនបន្ទាប់ពីសាលាក្រុងភ្នំពេញមិនអនុញ្ញាតឲ្យប្រារព្ធនៅទីលានប្រជាធិបតេយ្យក្រុមនេះបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី30ខែកញ្ញាឆ្នាំ2024នេះថាខ្លួននឹងប្រារព្ធទិវាគ្រូបង្រៀនពិភពលោកនៅថ្ងៃទី5ខែតុលាឆ្នាំ2024នេះនៅទីស្នាក់ការរបស់ខ្លួនវិញដែលមានអាសយដ្ឋាននៅភូមិព្រៃតាឡុងសង្កាត់ចក្រងរែកក្រោមខណ្ឌមានជ័យរាជធានីភ្នំពេញចាប់ពីម៉ោង 8:30 នាទីព្រឹករហូតដល់ម៉ោង 11:30 នាទីថ្ងៃត្រង់កាលពីថ្ងៃទី23ខែកញ្ញាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យបានចេញសេចក្តីជូនដំណឹងមួយទៅកាន់រដ្ឋបាលរាជធានីភ្នំពេញស្តីពីការធ្វើពិធីអបអរសាទរទិវាគ្រូបង្រៀនពិភពលោកដែលជ្រើសរើសយកទីលានប្រជាធិបតេយ្យជាកន្លែងជួបជុំអ្នកចូលរួមប្រមាណ150នាក់ព្រមទាំងក្រុមដង្ហែញត្តិដាក់ជូនក្រសួងពាក់ព័ន្ធផងដែរយ៉ាងណាក៏ដោយនៅថ្ងៃទី26ខែកញ្ញារដ្ឋបាលរាជធានីភ្នំពេញបានចេញលិខិតមួយត្រឡប់ទៅកាន់ប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆាយាវីវិញថាទីលានប្រជាធិបតេយ្យជាទីតាំងសម្រាប់ធ្វើបាតកម្មដោយសន្តិវិធីឬបញ្ចេញមតិសាធារណៈតែប៉ុណ្ណោះសាលាក្រុងភ្នំពេញបញ្ជាក់ថាសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអាចប្រារព្ធពិធីនេះនៅទីស្នាក់ការរបស់ខ្លួនឬទីតាំងឯកជនណាមួយដែរឬទីតាំងឯកជនណាមួយក៏បានដែលម្ចាស់ទីតាំងបានយល់ព្រមទិវាគ្រូបង្រៀនពិភពលោកត្រូវបានប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំនៅថ្ងៃទី5ខែតុលាដើម្បីបំផុសរាល់គ្រឹះស្ថានអប់រំទូទាំងប្រទេសនិងការរំលឹកពីគុណបំណាច់របស់គ្រូបង្រៀនយ៉ាងណាក៏ដោយក្រុមអ្នកខ្លាំមើលសង្គមលើកឡើងថាវិស័យអប់រំនៅកម្ពុជាមិនអាចធ្វើកំណែទម្រង់ឆ្ពោះទៅរកឧត្តមភាពបានទេបើគ្រឹះស្ថានអប់រំនានានៅក្នុងវិស័យមួយនេះនៅតែត្រូវបានប្រើប្រាស់ក្រោមរបៀបវារៈនយោបាយដែលពោពេញទៅដោយអំពើពុករលួយនិងខ្សែស្រឡាយបព្វពួកដោយសពថ្ងៃនេះជាក់ស្ដែងសពថ្ងៃនេះគណៈបកប្រជាជនកម្ពុជាបានបង្កើតនៅអង្គភាពសហព័ន្ធសហភាពយុវជនកម្ពុជាហៅកាត់ថាសសយកូ Union of Youth Federation of Cambodia ដែលដឹកនាំដោយលោកហ៊ុនម៉ាណីនៅតាមគ្រឹះស្ថានអប់រំទូទាំងប្រទេសគណៈគ្រូបង្រៀននិង
សិស្សនិស្សិតមួយចំនួនក៏បានចូលរួមជាសមាជិកអង្គភាពមួយនេះដែរអាណាព្យាបាលជាច្រើនបានត្អូញត្អែរថាគ្រូឬសិស្សនិស្សិតទាំងឡាយណាដែលចូលជាសមាជិកអង្គភាពមួយនេះមានសិទ្ធិអំណាចនិងឥទ្ធិពលជាងគ្រូនិងសិស្សនិស្សិតដែលមិនមែនជាសមាជិកអង្គភាពនេះហើយពួកគេក៏អាចប្រព្រឹត្តនៅអំពើពុករលួយក្នុងសាលាដោយងាយដែរដូចជាការចូលបង្រៀនមិនទៀងទាត់ក្រោមហេតុផលជួយកិច្ចការសង្គមរបស់សហភាពសហព័ន្ធយុវជនកម្ពុជាជាដើមចំណែកសិស្សនិស្សិតដែលជាសមាជិកឬជាប្រធានគ្រប់គ្រងអង្គភាពនេះក៏មិនសូវយកចិត្តទុកដាក់ទៅលើការសិក្សានិងគោរពកោតញញើតគ្រូបង្រៀនដែរគណៈការសិក្សាត្រូវខកខានដោយសារតែរវល់ចូលរួមកិច្ចការក្នុងអង្គភាពនេះប៉ុន្តែសម្រាប់ពិន្ទុប្រចាំខែឬប្រចាំឆមាសជាដើមនោះតែងតែមានការអន្តរាគមន៍ពីថ្នាក់លើនៃសហភាពសហព័ន្ធយុវជនកម្ពុជាចំពោះពួកគេជាប់ជានិច្ចបាទលោកនៅនឹងជាទីមេត្រីពលរដ្ឋខ្មែរជាច្រើនអ្នកក្នុងប្រទេសអូស្ត្រាលីបាននាំគ្នាធ្វើបាតកម្មទាមទាររដ្ឋាភិបាលកម្ពុជាដកខ្លួនពីគម្រោងអភិវឌ្ឍត្រីកោណ CLVDTA ដោយពិតប្រាកដពីព្រោះការប្រកាសដកខ្លួនរបស់កម្ពុជាពីគម្រោងនេះរបស់លោកហ៊ុនសែនកន្លងទៅគឺគ្រាន់តែជាល្បែងនយោបាយតែប៉ុណ្ណោះពលរដ្ឋខ្មែរដែលរស់នៅតាមបណ្ដាប្រទេសផ្សេងៗជាពិសេសពលរដ្ឋខ្មែរដែលរស់នៅលើទឹកដីប្រទេសអូស្ត្រាលីបានប្រមូលផ្ដុំគ្នានៅខាងមុខវិមានរដ្ឋសភាក្នុងរដ្ឋធានីកាន់បេរ៉ានៃប្រទេសអូស្ត្រាលីនៅថ្ងៃទី30ខែកញ្ញានេះដើម្បីសម្ដែងមតិទាមទារឲ្យរដ្ឋាភិបាលខ្មែរដកខ្លួនចេញពីគម្រោងត្រីកោណអភិវឌ្ឍដោយពិតប្រាកដហើយក៏បានដង្ហែក្បួនតវ៉ាទាមទារនេះទៅកាន់ស្ថានទូតកម្ពុជាក្នុងប្រទេសអូស្ត្រាលីផងដែរពលរដ្ឋខ្មែរដែលបានចូលរួមបាតកម្មនេះបានលើកបដាដែលបានសរសេរអក្សរផ្សេងៗដូចជាដោះលែងអ្នករិះគន់គម្រោងអភិវឌ្ឍត្រីកោណឲ្យមានសេរីភាពឡើងវិញប្រឆាំងគម្រោងតំបន់ត្រីកោណជាដាច់ខាតបញ្ឈប់អំពើពុករលួយនិងទាមទារឲ្យបញ្ចប់កិច្ចព្រមព្រៀងដីសម្បត្តិសេដ្ឋកិច្ចជាមួយក្រុមហ៊ុនវៀតណាមជាដើមតំណាងពលរដ្ឋខ្មែរក្នុងប្រទេសអូស្ត្រាលីដែលដឹកនាំបាតកម្មនៅថ្ងៃនេះបានប្រកាសថ្កោលទោសអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនដែលបានប្រកាសដកខេត្តខ្មែរដែលបានប្រកាសបាទដកខេត្តខ្មែរទាំង4ចេញពីគម្រោងអភិវឌ្ឍនេះមិនដាច់ស្រេចនោះប្រភពដដែលអះអាងថាការប្រកាសរបស់លោកហ៊ុនសែនគឺជាការប្រកាសមិនមានលក្ខណៈជាផ្លូវច្បាប់ពេញលេញតាមរយៈរដ្ឋសភានិងការថ្វាយសំណើជូនព្រះមហាក្សត្រដើម្បីឡាយប្រហត្តលេខាបញ្ចប់គម្រោងនេះទេពួកគេនិយាយថាក្រៅពីការប្រកាសដកខ្លួនចេញពីគម្រោងអភិវឌ្ឍត្រីកោណដែលមានភាពមិនច្បាស់លាស់នេះបានបង្កប់នៅបញ្ហាជាច្រើនដែលលោកហ៊ុនសែនមិនទាន់បានដោះស្រាយដូចជាដីសម្បត្តិសេដ្ឋកិច្ចដែលផ្ដល់ឲ្យក្រុមហ៊ុនវៀតណាមនិងការអនុវត្តច្បាប់អន្តោប្រវេសន៍លើជនជាតិវៀតណាមនៅតាមខេត្តមួយចំនួនក្នុងតំបន់ភូមិភាគឦសានជាដើមជាងនេះទៅទៀតលោកហ៊ុនសែនក៏មិនទាន់បានដោះលែងអ្នកដែលត្រូវសមត្ថកិច្ចចាប់ខ្លួនក្រោមបញ្ជារបស់គាត់ដែលបានរិះគន់លើបញ្ហាតំបន់ត្រីកោណនេះដែរស្របពេលដែលគាត់បានប្រកាសដកកម្ពុជាចេញពីគម្រោងនេះពីឡាវនិងវៀតណាមទៅហើយនោះប្រភពដដែលបញ្ជាក់ថាបញ្ហាដែលខ្លួនបានរៀបរាប់ទាំងនេះគឺជាមូលហេតុដែលបង្ហាញថាកម្ពុជានៅតែមិនទាន់ដកខ្លួនចេញពីគម្រោងអភិវឌ្ឍត្រីកោណឲ្យបានដាច់ស្រេចនៅឡើយទេដូច្នេះហើយបានជាពួកគេនាំគ្នាធ្វើបាតកម្មប្រឆាំងគម្រោងនេះជាបន្តទៀតនៅពេលនេះជុំវិញបញ្ហានេះកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024មេដឹកនាំបកកណ្ដាលលោកហ៊ុនសែនបានប្រកាសដកខេត្តខ្មែរចំនួន4ចេញពីតំបន់ត្រីកោណអភិវឌ្ឍក្រោយរងនៅការធ្វើបាតកម្មនឹងគម្រោងនេះជាបន្តបន្ទាប់ក្នុងនោះលោកហ៊ុនសែនបញ្ជាក់ថារាជរដ្ឋាភិបាលក៏បានជូនដំណឹងជាផ្លូវការទៅប្រទេសវៀតណាមនិងឡាវរួចរាល់ហើយយ៉ាងណាក៏ដោយតំណាងរាជគណៈបក្សប្រជាជាតិលោកអ៊ុំសំអានលើកឡើងនៅក្នុងធ្លាប់បានលើកឡើងថាគម្រោងត្រីកោណអភិវឌ្ឍ CLV
បានคล้ายជាច្បាប់ឆ្នាំ2018ជាផ្លូវការទៅហើយដូច្នេះនីតិវិធីបញ្ចប់គម្រោងនេះមានតែរដ្ឋសភាអនុម័តបញ្ចប់គម្រោងនេះនិងព្រះមហាក្សត្រឡាយប្រហត់ទៅលេខាបញ្ចប់តែប៉ុណ្ណោះនោះទើបគម្រោងនេះត្រូវបានធ្វើមុខភាពជាស្ថាពរកាលពីថ្ងៃទី6ខែមិនិលឆ្នាំ2018ប្រមុខរដ្ឋស្ដីទីលោកសៃឈុំបានចុះហត្ថលេខាលើព្រះរាជក្រមមួយដែលប្រកាសឲ្យប្រើប្រាស់ច្បាប់ស្ដីពីការអនុម័តជុលព្រមលើកិច្ចព្រមព្រៀងស្ដីពីការជំរុញនិងសម្រួលពាណិជ្ជកម្មតំបន់ត្រីកោណអភិវឌ្ឍកម្ពុជាឡាវនិងវៀតណាមដែលរដ្ឋសភាបានអនុម័តកាលពីថ្ងៃទី18ខែកុម្ភៈឆ្នាំ2018នាសម័យប្រជុំរដ្ឋសភាអាណត្តិទី5កន្លងទៅលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណគណៈបកចំនួនថ្មីអំពាវនាវឲ្យអតីតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែននិងនាយករដ្ឋមន្ត្រីតពុជថ្មីលោកហ៊ុនម៉ាណែតដោះលែងសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យមានសេរីភាពឡើងវិញក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប្រពៃណីខ្មែរដ៏ខ្លីខាងមុខនេះក្នុងនាមជាជាតិសាសន៍ខ្មែរតែមួយគណៈបកចំនួនថ្មីចេញសេចក្តីថ្លែងការណ៍នៅថ្ងៃនេះដោយស្នើឲ្យលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតពិចារណាដោះលែងសកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស4រូបដែលត្រូវបានសមត្ថកិច្ចចាប់ខ្លួនកាលពីពេលកន្លងទៅរួមមានលោកស្រុនស្រុនកញ្ញាផឹងសោភាលោកចក់បានមនីនិងលោកសានសិទ្ធនេះឱកាសបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិខ្មែរនៅពេលនេះគណៈបកក្រៅរដ្ឋាភិបាលថ្មីនេះស្នើឲ្យរដ្ឋាភិបាលដោះលែងពួកគេឲ្យមានសេរីភាពឡើងវិញដើម្បីរក្សាគោលជំហរបង្រួបបង្រួមជាតិដោយការតម្កល់ផលប្រយោជន៍ជាតិជាធំនិងដើម្បីបង្ហាញពីការអនុគ្រោះរបស់រដ្ឋាភិបាលសម្រាប់ពួកគេផងដែរប្រពន្ធដដែលបញ្ជាក់ថាការលើកឡើងរបស់សកម្មជនទាំងអស់នេះអំពីគម្រោងអភិវឌ្ឍត្រីកោណកន្លងមកគ្រាន់តែជាការបង្ហាញពីក្តីព្រួយបារម្ភខ្លាចមានការបាត់បង់ទឹកដីខ្មែរនាពេលអនាគតតែប៉ុណ្ណោះហើយការព្រួយបារម្ភបែបនេះក៏ពឹងផ្អែកទៅលើបរិបទប្រវត្តិសាស្ត្រនិងភូមិសាស្ត្ររបស់ប្រទេសកម្ពុជាដែរកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2024សកម្មជនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសចំនួន4នាក់ត្រូវបានស្នងការខេត្តសៀមរាបចាប់ខ្លួននៅឃុំស្រែនុយស្រុកវ៉ារិនខេត្តសៀមរាបបន្ទាប់ពីលោកស្រុនស្រុនផ្សាយផ្ទាល់បកស្រាយអំពីតំបន់ត្រីកោណអភិវឌ្ឍលើបណ្ដាញសង្គម Facebook សកម្មជនទាំង4នាក់ត្រូវបានសមត្ថកិច្ចឃុំខ្លួនអស់រយៈពេល70ថ្ងៃមកហើយបើគិតមកទល់នឹងពេលនេះគណៈសកម្មជនសង្គមនិងពលរដ្ឋជាច្រើនអ្នកផ្សេងទៀតក៏កំពុងត្រូវបានឃុំខ្លួនដោយសារតការរិះគន់តំបន់ត្រីកោណអភិវឌ្ឍនេះដែរក្នុងនោះក៏មានការឃុំខ្លួនអនិតិជនអាយុក្រោម18ឆ្នាំថែមទៀតជុំវិញការចាប់ខ្លួនអ្នករិះគន់គម្រោងអភិវឌ្ឍត្រីកោណនេះលោកហ៊ុនសែនបានបញ្ជាក់កាលពីថ្ងៃទី20ខែកញ្ញាកន្លងទៅថ្មីៗនេះថាពួកគេនឹងត្រូវឃុំខ្លួនដដែលទោះគម្រោងអភិវឌ្ឍត្រីកោណត្រូវបានប្រកាសដកខ្លួនចេញពីកិច្ចសហការជាមួយនឹងវៀតណាមហើយក៏ដោយព្រោះអ្នកទាំងអស់នោះបានប្រើលេសតវ៉ាលើគម្រោងនេះដើម្បីផ្ដួលរំលំរដ្ឋាភិបាលរបស់លោកចាប់តាំងពីថ្ងៃទី23ខែកក្កដាឆ្នាំ2024មកមានមនុស្សយ៉ាងហោចណាស់ជាង100នាក់ត្រូវបានចាប់ខ្លួននិងជាង60នាក់ត្រូវបានចាប់ប្រកាន់និងកំពុងជាប់ឃុំក្នុងពន្ធនាគារដែលត្រូវប្រឈមនឹងការផ្ដន្ទាទោសដាក់គុកចាប់ពី5ឆ្នាំដល់10ឆ្នាំពីបទចោទរួមគំនិតក្បត់និងពី
និងពីទោស6ខែពី6ខែទៅ2ឆ្នាំពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាចថែមទៀតបាទលោកនៅនឹងជាទីមេត្រីប្រធានគណៈបកប្រជាជនកម្ពុជានិងជាប្រធានព្រឹទ្ធសភាកម្ពុជាលោកហ៊ុនសែនស្នើឲ្យស្ថាប័នជាតិទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិរួមទាំងកងកម្លាំងប្រដាប់អាវុធបង្កើតក្រុម Cool App សម្រាប់ទំនាក់ទំនងគ្នាជំនួសការប្រើបណ្ដាញសង្គម Telegram ដើម្បីសន្តិសុខជាតិកាលពីថ្ងៃទី28ខែកញ្ញាឆ្នាំ2024លោកហ៊ុនសែនបានបញ្ជាក់នៅលើ Facebook របស់លោកដោយស្នើឲ្យស្ថាប័នរដ្ឋាភិបាលទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិរួមទាំងកងកម្លាំងប្រដាប់អាវុធបង្កើតក្រុម Cool App សម្រាប់ទំនាក់ទំនងគ្នាជំនួសការប្រើប្រាស់បណ្ដាញ Telegram ដោយសារលោកបារម្ភពីសន្តិសុខជាតិដែលកើតចេញពីបណ្ដាញសង្គម Telegram ថាបានធ្វើឲ្យបែកធ្លាយទិន្នន័យបុគ្គលនៅតាមប្រទេសមួយចំនួនលោកហ៊ុនសែនបានស្នើឲ្យស្ថាប័នផ្សេងទៀតដូចជាព្រឹទ្ធសភារដ្ឋសភាតុលាការមន្ត្រីរាជការស៊ីវិលកងកម្លាំងប្រដាប់អាវុធនិងប្រជាជនគួររៀបចំក្រុម Cool App និងប្រើប្រាស់ Cool App ព្រោះ Cool App ជារបស់ខ្មែរក្នុងដែនសវត្ថិភាពរបស់កម្ពុជាតែប្រើប្រាស់បាននៅទូទាំងពិភពលោកប្រភពដដាលអាងថា Cool App មានសមត្ថភាពដូចបណ្ដាញសង្គមផ្សេងៗដូចជា WhatsApp, Signal និង Telegram ជាដើមតែខុសគ្នាត្រង់ថា Cool App មិនអាចឲ្យបរទេសចូលយកទិន្នន័យរបស់រដ្ឋឬរបស់ឯកជនបាននោះទេអ្នកតាមដានសង្គមធ្លាប់លើកឡើងថា Cool App ត្រូវបានបង្កើតឡើងដោយក្រុមហ៊ុនក្នុងស្រុកដែលមានទំនាក់ទំនងជិតស្និទ្ធជាមួយថ្នាក់ដឹកនាំក៏ដូចជាអ្នកនយោបាយដែលនេះជាហេតុផលដែលធ្វើឲ្យពលរដ្ឋមួយចំនួនបារម្ភពីសុវត្ថិភាពនិងឯកជនភាពរបស់ពួកគេសកម្មជនបរិស្ថាននិងសង្គមលោកម៉ាចត្រាបានសរសេរនៅលើ Facebook របស់លោកកាលពីពេលកន្លងទៅដោយចោទជាសំណួរថាតើ App នេះជារបស់រដ្ឋឬជារបស់ក្រុមហ៊ុនឯកជនបើជារបស់ក្រុមហ៊ុនឯកជនចុះបើថ្ងៃក្រោយមាន App ផ្សេងទៀតគេបង្កើតអ្វីដែរតើរដ្ឋសភានឹងដើរតួជាអ្នកផ្សព្វផ្សាយពាណិជ្ជកម្មទៀតឬយ៉ាងណាលោកហ៊ុនសែនបានអះអាងថាបណ្ដាញសង្គមថ្មីរបស់កម្ពុជា Cool App ត្រូវបានដាក់ឲ្យដំណើរការនៅខែមិថុនាឆ្នាំ2024គិតមកទល់នឹងពេលនេះមានរយៈពេលជាង3ខែហើយដែលមានអ្នកប្រើប្រាស់ប្រមាណ30ម៉ឺននាក់កាលពីថ្ងៃទី26ខែមិថុនាឆ្នាំ2024រដ្ឋសភាដែលដឹកនាំដោយអ្នកស្រីឃុនសូដារីប្រធានរដ្ឋសភាជាតិបានចេញសេចក្តីប្រកាសមួយគាំទ្រចំពោះសាររបស់លោកហ៊ុនសែនដែលជំរុញឲ្យមន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធប្រើប្រាស់កម្មវិធី Cool App តាមលោកហ៊ុនសែនពាក់ព័ន្ធទៅនឹងការប្រកាសគាំទ្រលោកហ៊ុនសែនពីសំណាក់ស្ថាប័នរដ្ឋសភាជាតិកាលពីថ្ងៃទី26ខែមិថុនាអ្នកប្រើប្រាស់បណ្ដាញសង្គមរិះគន់ថាយកស្ថាប័នកម្ពុជារបស់ជាតិមកបំរើផលប្រយោជន៍នយោបាយរបស់បកកណ្ដាលអំណាចនិងគ្រួសារតកូលហ៊ុនដែលបានបំផ្លិចបំផ្លាញប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សបាទលោកអ្នកនាងជាទីមេត្រីនៅពេលនេះយើងចូលដល់នាទីព័ត៌មានអន្តរជាតិលោកបួយកកថៃជានាយកនៃនាយកដ្ឋានទេសចរខេត្តគៀនយ៉ាងប្រទេសវៀតណាមបាននិយាយថាដែនដីកោះហ្វូកុកដែលខ្មែរហៅថាកោះត្រល់អតីតទឹកដីរបស់កម្ពុជាបានស្រូបទាញបរទេសក្នុងសំទោសបានស្រូបទាញភ្ញៀវទេសចរបរទេសក្នុងស្រុកកើនឡើងដល់ទៅ 98% ក្នុងរយៈពេល3ខែចុងក្រោយក្នុងឆ្នាំ2024នេះលោកងៀងវូកកហុយអនុប្រធានសមាគមទេសចរខេត្តគិនយ៉ាងនិងជានាយកក្រុមហ៊ុនទេសចរវណ្ណាវិណាហ្វូកុកត្រាវែលបាននិយាយពីកំណើនទេសចរបរទេសថាមានកំណើនខ្ពស់ជាងទេសចរក្នុងស្រុករបស់វៀតណាមទៅទៀតលោកបញ្ជាក់ថាការកើនឡើងទេសចរបរទេសព្រោះតែគោលនយោបាយទិដ្ឋាការមានភាពងាយស្រួល
ហើយកោះហ្វូកុកមានស្ថាគារប្រណិតជាច្រើនថែមទៀតថែមទាំងការដឹកជញ្ជូនកាន់តែរហ័សនិងមានសុវត្ថិភាពដែលជាកត្តាធ្វើឲ្យមានទំនុកចិត្តខ្លាំងពីភ្ញៀវទេសចរទាំងអស់នេះក្រសួងទេសចរវៀតណាមព្យាករថាឆ្នេរសមុទ្រកោះហ្វូកុកដ៏ស្អាតផូផង់មានសួនអូសៀនជាច្រើនកន្លែងដែលអាចទាក់ទាញមនុស្ស 123,000 នៅក្នុងរយៈពេល3ខែខាងមុខនេះដែលវាអាចធ្វើឲ្យកំណើនអ្នកទេសចរអាចហក់ឡើងទៅដល់877,000អ្នកសម្រាប់ឆ្នាំ2024នេះដែលជាការកើនឡើងដល់ទៅ 56% នៅចុងខែតុលានេះក្រុមហ៊ុនអាកាសចរ Air Astana នឹងបើកជើងហោះហើរត្រង់ពីប្រទេសកាហ្សាក់ស្ថានទៅកាន់កោះហ្វូកុកដែលក្នុងមួយសប្តាហ៍មានជាង2ដងហើយនឹងបង្កើនដល់ទៅ4ដងក្នុងមួយសប្តាហ៍នៅក្នុងខែធ្នូនេះចំណែកក្នុងប្រទេសវិញមានការហោះហើរត្រង់ពីទីក្រុងហាណូយទៅកាន់កោះហ្វូកុកហើយពីទីក្រុងហូជីមិញក៏ហោះត្រង់ទៅកាន់កោះហ្វូកុកដែរការហោះហើរត្រង់ទៅកាន់កោះហ្វូកុកគឺជាការទាក់ទាញទេសចរបរទេសខ្លាំងណាស់ដែលពួកគេទៅប្រទេសវៀតណាមសម្ដៅទៅទេសចរនៅលើកោះមួយនេះក្រសួងទេសចរវៀតណាមមើលឃើញកោះហ្វូកុកជាចង្រុកកំណើនចំណូលមួយដ៏សំខាន់សម្រាប់ប្រទេសវៀតណាមហើយថានឹងបង្កើនទេសចរសម្រាប់ឆ្នាំ2025ឲ្យហក់ឡើង1លាននាក់នេះបើតាមសារព័ត៌មាន Vietnam New Express កោះត្រល់អតីតដែនដីរបស់ខ្មែរដែលវៀតណាមហៅថាកោះហ្វូកុកស្ថិតនៅចម្ងាយប្រមាណ4គីឡូម៉ែត្រពីកោះសេះនិងប្រមាណ13គីឡូម៉ែត្រពីឆ្នេរសមុទ្រកម្ពុជានៃខេត្តកំពតកោះនោះមានផ្ទៃក្រឡា574គីឡូម៉ែត្រការ៉េស្មើនឹងប្រទេសសង្ហបុរីទាំងមូលនៅលើកោះនេះមានប្រជាជនប្រមាណ700,000នាក់ក្នុងនោះមានប្រជាជនខ្មែរប្រហែលជា200គ្រួសាររួមបញ្ចូលទាំងខ្មែរកម្ពុជាក្រោមនិងខ្មែរដែលមកពីខេត្តកំពតក្រៅពីនោះសុទ្ធសឹងតែប្រជាជនវៀតណាមទាំងអស់កោះត្រល់អតីតដែនដីខ្មែរបានធ្លាក់ចូលក្នុងដៃរបស់វៀតណាមកាន់កាប់និងគ្រប់គ្រងមកទល់នឹងសប្តាហ៍នេះរឿងរ៉ាវបាត់បង់កោះត្រល់របស់ខ្មែរនេះគឺជាប្រធានបទក្តៅគគុកក្នុងការវែកញែកដ៏ចម្រូងចម្រាសរវាងឋានៈដឹកនាំប្រទេសខ្មែរចំនួនមុនមានទាំងអតីតព្រះមហាក្សត្រនរោត្តមសីហនុនិងឋានៈដឹកនាំប្រទេសបច្ចុប្បន្នគឺលោកហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាផងដែរបើយោងតាមឯកសារស្រាវជ្រាវរបស់ក្រុមអ្នកខ្លាំមើលអន្តរជាតិស្ដីពីកម្ពុជាឲ្យដឹងថាព្រះបាទសម្ដេចនរោត្តមសីហនុអតីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាទ្រង់ធ្លាប់បានចេញរាជសារចុះថ្ងៃទី16ខែតុលាឆ្នាំ2004ពីទីក្រុងប៉េកាំងប្រទេសចិនថាយើងនរោត្តមសីហនុមិនដែលទទួលស្គាល់ថាស្របច្បាប់និងសមហេតុសមផលអំពីកម្ពុជាក្រោមកោះត្រល់ទៅបារាំងឬវៀតណាមនោះទេលោកជូអិនឡាយអតីតនាយករដ្ឋមន្ត្រីចិននិងលោកជេនយីអតីតសេនាប្រមុខចិនជាមួយនឹងលោកប្រធានម៉ៅសេតុងធ្លាប់មានប្រសាសន៍ទូថ្វាយអង្គសម្ដេចឪនរោត្តមសីហនុនាអំឡុងឆ្នាំ1955ថាច្បាស់ណាស់កោះត្រល់ជារបស់ខ្មែរត្បិតជាប់នឹងទឹកដីខ្មែរមិនជាប់ជាមួយនឹងទឹកដីវៀតណាមនោះទេលោកទេសាភិបាលបារាំងប្រ៊ីវីដែលជាអាណាព្យាបាលរបស់ខ្មែរប្រចាំនៅឥណ្ឌូនេស៊ីសំតោសប្រចាំនៅឥណ្ឌូចិនកាលពីថ្ងៃទី31ខែមករាឆ្នាំ1939បានបញ្ជាក់ថាកោះត្រល់ត្រូវដាក់ឲ្យខាងកូសាំងស៊ីនគ្រប់គ្រងខាងផ្នែករដ្ឋបាលនិងប៉ូលីសតែប៉ុណ្ណោះប៉ុន្តែកោះនេះនៅតែជាកម្មសិទ្ធិរបស់ខ្មែរលោក Brivier បានសរសេរនៅសំរងសេចក្តីដើមរបស់លោកថាខ្ញុំសូមជម្រាបលោកអភិបាលតំបន់កូសាំងស៊ីនថាខ្ញុំបានពិនិត្យមើលសារជាថ្មីម្ដងទៀតនៅលើចំណោមរឿងចកោមកោះដែលស្ថិតនៅក្នុងឈូងសមុទ្រសៀម
និងមានការទាស់ទែងគ្នារវាងប្រទេសកម្ពុជានិងកូសាំងស៊ីនស្ថានភាពនៃចង្កោមកោះនេះដែលមានរាយនៅតាមបណ្ដោយឆ្នេរសមុទ្រខ្មែរហើយដែលមានខ្លះស្ថិតនៅដល់ជិតនៃឆ្នេរសមុទ្ររបស់ខ្មែរដែលដីកោះទាំងអស់នោះកំពុងតែដុះនិងចេះតែបន្តដុះវានឹងភ្ជាប់កោះទាំងអស់នេះទៅនឹងឆ្នេរសមុទ្ររបស់ប្រទេសកម្ពុជាតាមកត្តាភូមិសាស្ត្រនិងតាមរបៀបភូមិសាស្ត្រជាការចាំបាច់ត្រូវតែដាក់កោះទាំងអស់នេះនៅក្រោមការគ្រប់គ្រងនៃរាជការរបស់ប្រទេសកម្ពុជាវិញលោក Brivier បញ្ជាក់នៅក្នុងលិខិតបន្ថែមទៀតថាកោះទាំងឡាយដែលស្ថិតនៅខាងត្បូងខ្សែបន្ទាត់នេះមានកោះហ្វូកុកហៅថាកោះត្រល់ទាំងមូលត្រូវស្ថិតនៅក្រោមការគ្រប់គ្រងរបស់កូសាំងស៊ីនតទៅទៀតគឺត្រូវដឹងថាខ្សែបន្ទាត់ខាន់ស៊ីម៉ាដែលបានកំណត់នេះហុំព័ទ្ធកោះហ្វូកុកតាមភាគខាងជើងដោយចម្ងាយ3គីឡូម៉ែត្រពីចំណុចនានាដែលនៅខាងជើងបំផុតនៃកោះនេះក៏ប៉ុន្តែនេះគ្រាន់តែជាការគ្រប់គ្រងផ្នែករដ្ឋបាលនិងប៉ូលីសតែប៉ុណ្ណោះរបស់អាជ្ញាធរកូសាំងស៊ីនចំណែកបញ្ហាអនិសរភាពនៃដែនកោះនេះកោះទាំងអស់នេះត្រូវទុកដាច់ដោយឡែកតែនៅដដែលក្នុងឃ្លាមួយចុងក្រោយនេះរបស់លោក Privier បាននាំឲ្យអ្នកឯកទេសខាងផែនទីនិងព្រំដែននៃប្រទេសកម្ពុជានិងអន្តរជាតិបានហៅការក្រសោបយកពីសំណាក់វៀតណាមគឺជាបច្ចេកទេសមួយដែលក្រុងហាណូយកែច្នៃបំពេញសក្តីសម្រេចរបស់លោក Privier ដែលជាអាណាព្យាបាលរបស់បារាំងប្រចាំនៅឥណ្ឌូនេស៊ីសំតោប្រចាំនៅឥណ្ឌូចិនតាមលោកសៀនពេញសែអ្នកជំនាញកិច្ចការព្រំដែនខ្មែរកាលពីលោកនៅមានជីវិតធ្លាប់បានអះអាងថាការដែលអតីតសាធារណរដ្ឋប្រជាមានិតកម្ពុជាចុះកិច្ចព្រមព្រៀងជាមួយនៅវៀតណាមហៅថាកិច្ចព្រមព្រៀងតំបន់ទឹកប្រវត្តិសាស្ត្រធ្វើឡើងនៅថ្ងៃទី7ខែកក្កដាឆ្នាំ1982ជាការបើកផ្លូវឲ្យអ្នកនេសាទវៀតណាមចូលមកក្នុងដែនសមុទ្រខ្មែរគឺនេសាទតាមអំពើចិត្តរហូតវៀតណាមបានចាប់យកដែនកោះនេះជាផ្លូវការថែមទៀតនៅថ្ងៃទី27ខែធ្នូឆ្នាំ1985ក្នុងការគ្រប់គ្រងប្រទេសកម្ពុជាដោយសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលមានលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីបានចុះសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋជាមួយនឹងសាធារណរដ្ឋសង្គមនិយមវៀតណាមមកទល់នឹងថ្ងៃទី10ខែតុលាឆ្នាំ2005លោកហ៊ុនសែនក្នុងនាមជានាយករដ្ឋមន្ត្រីកម្ពុជានៃរាជាណាចក្រកម្ពុជាបានចុះហត្ថលេខាលើសន្ធិសញ្ញាព្រំដែនបំពេញបន្ថែមជាមួយសាធារណរដ្ឋសង្គមនិយមវៀតណាមមានលោកផាន់វ៉ាន់ខៃជានាយករដ្ឋមន្ត្រីវៀតណាមការចុះកិច្ចព្រមព្រៀងបន្ថែមនេះធ្វើឡើងនៅប្រទេសវៀតណាមដោយប្រថាប់ត្រានៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋឆ្នាំ1985ក្នុងការកំណត់ព្រំដែនគោករវាងកម្ពុជានិងវៀតណាមឲ្យកាន់តែរឹងមាំសន្ធិសញ្ញាបំពេញបន្ថែមទៅលើសន្ធិសញ្ញាកំណត់ព្រំដែនរដ្ឋកម្ពុជាវៀតណាមឆ្នាំ1985នេះបានក្លាយជាច្បាប់ដែលប្រកាសឲ្យប្រើដោយព្រះរាជក្រមចុះថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2005សន្ធិសញ្ញាព្រំដែនបំពេញបន្ថែមនេះត្រូវបានរាជរដ្ឋាភិបាលកម្ពុជាធានាអះអាងថាមិនឲ្យមានការបាត់បង់បូរណភាពទឹកដីរបស់ខ្មែរនោះឡើយប៉ុន្តែលោកសៀនពេញសែអ្នកជំនាញកិច្ចការព្រំដែនកាលពីឆ្នាំ2016បានហៅសន្ធិសញ្ញាព្រំដែនបំពេញបន្ថែមឆ្នាំ2005គឺជាការកាត់កងខ្សែបន្ទាត់ព្រំដែននិងដែនសមុទ្រខ្មែរមួយភាគទៅឲ្យវៀតណាមលោកសៀនពេញសែបញ្ជាក់ថាកោះត្រល់ត្រូវបានវៀតណាមចាប់ផ្ដើមកាន់កាប់បន្ទាប់ពីមានសន្ធិសញ្ញាឬកិច្ចព្រមព្រៀងតំបន់ទឹកប្រវត្តិសាស្ត្រឆ្នាំ1982ធ្វើឡើងក្នុងសម័យវៀតណាមត្រួតត្រាកម្ពុជាតែប៉ុណ្ណោះយ៉ាងណាបកប្រជាជនកម្ពុជានិងលោកហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាបានបដិសេធដាច់ខាតចំពោះការចោទទាំងឡាយទៅលើរូបលោកនិងបកប្រជាជនរបស់លោកថាជាអ្នកកាត់ទឹកដីឬធ្វើឲ្យបាត់បង់ទឹកដីខ្មែរទៅវៀតណាម
លោកហ៊ុនសែនព្យាយាមបកស្រាយពន្យល់ទៅតាមនៅតាមវេទិកាសាធារណៈក្នុងមន្ទីររដ្ឋសភាដែលកាលពីថ្ងៃទី9ខែសីហាឆ្នាំ2012លោកអះអាងថាការបាត់បង់កោះត្រល់និងបាត់បង់គឺបានបាត់បង់តាំងពីឆ្នាំ1939មកម្ល៉េះនៅពេលដែលកម្ពុជាស្ថិតក្រោមអាណានិគមបារាំងហើយត្រូវបានលោករីវីយេជនជាតិបារាំងជាអ្នកគ្រប់គ្រងនៅតំបន់ឥណ្ឌូចិនបានកាត់កោះនោះឲ្យទៅប្រទេសវៀតណាមបាទលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកទំព័រ Facebook របស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearofeverkh សូមជម្រាបថានេះគឺជាការបើកទំព័រជីវិតទី2របស់សារព័ត៌មាន The Cambodia Daily លើប្រព័ន្ធអ៊ីនធឺណិតដែលយើងនាំមកជូនលោកអ្នកនាងនៅព័ត៌មានទាន់ហេតុការណ៍សេចក្តីរាយការណ៍លម្អិតបទវិភាគវេទិកាសួរដេញដោននានាពាក់ព័ន្ធនឹងស្ថានភាពនយោបាយសេដ្ឋកិច្ចសិល្បៈការអប់រំកីឡានិងកម្មវិធីជាច្រើនទៀតសារព័ត៌មាន The Cambodia Daily ជាសារព័ត៌មានឯករាជ្យដែលបំរើនឹងដើរតាមបន្ទាត់មីគីវិជ្ជាជីវៈសារព័ត៌មាននិយាយទៅការពិតឥតភ័យខ្លាចក្នុងទិដៅធ្វើវិភាគទានផ្ដាល់យុទ្ធសាស្ត្រសង្គមមិនថិតក្រោមឥទ្ធិពលក្រុមបុគ្គលបកឬពួកណាមួយនោះឡើយបាទយើងខ្ញុំក៏សូមអរគុណលោកនាងដែលបានខិតខំតាមដានចំណាយពេលជាមួយនឹងសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងវិលមកជួបលោកនាងទៀតនៅថ្ងៃស្អែកបាទយើងខ្ញុំទាំងអស់គ្នាសូមជូនពរលោកនាងឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសប្បាយ